ចាសសូមគោរពប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីមិនធម្មតាតារាចម្រៀងអ៊ីវ៉ាស្ងាត់ទម្លាយរូបថតមួយសន្លឹកជាមួយបុរសម្នាក់ធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលហើយលាន់មាត់បែបនេះថាជឿជាក់ប្រិយមិត្តជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយតារាចម្រៀងស្រីដ៏ល្បីម្នាក់នៅក្នុងផលិតកម្ម Sunday នោះគឺឃីមស្រីនីតហៅអ៊ីវ៉ាបុត្រជាច្រើនរបស់តារាចម្រៀងវ័យក្មេងស្រស់ស្អាតម្នាក់នេះនៅតែឆក់យកបេះដូងអ្នកស្ដាប់ដដែលមិនចេះធុញទ្រាន់ឡើយមានដូចជាបទលួងអូនទឹកអប់មានពឹសអ្នកម្ដាយកំសត់មានអ្វីមិនស្មើមានបងស្រឡាញ់គ្នាជាផ្លូវការព្រមទាំងនៅមានបទចម្រៀងជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ដោយឡែកស្រាប់តែថ្ងៃទី18ខែមករាឆ្នាំ2020នេះអ៊ីវ៉ាបានបង្ហោះរូបភាពមួយសន្លឹកដែលថតជាមួយប៉ាប៉ារបស់ខ្លួនព្រមទាំងភ្ជាប់សារខ្លីមួយថាកូនមុខកាត់ដូចប៉ាឬប៉ាមុខកាត់ដូចកូនសំខាន់ទៅណាមកណាគេច្រឡំសង្សាររហូតឃើញភ្លាមហ្វេនភ្ញាក់ព្រឺតហើយក៏ចូលខមមិនថាកូនកាត់ទៅប៉ាប៉ាហើយអូនប៉ាប៉ាស្ទាវសុំខ្មាស់ហើយខ្ញុំស្មានតែបងប្រុសចៅវ៉ាតាចាស្អាតទាំងកូនស្អាតទាំងប៉ាលោកពូសង្ហាណាស់ប៉ាប៉ានៅសង្ហាគេច្រឡំអញ្ចឹងឯងក្នុងនោះសំបីតែលោកឃីមតាស្រស់អ្នកគ្រប់គ្រងទូទៅរបស់ផលិតកម្ម Galaxy លេងនវត្រាក៏បានចូលខមមិនដែរថាសរសើរពូម្យ៉ាងមកទល់ពេលនេះហើយមើលទៅនៅតែក្មេងពេលខ្លះហៅគាត់ពូម្ដងចង់អៀនមាត់ទៀតមុខមាត់គាត់នឹងវ័យរបស់បងពេលនេះហៅគាត់ថាបងត្រូវជាងតោះដើម្បីកុំឲ្យរងចាំយូរយើងទៅមើលរូបភាពទាំងអស់គ្នាចានេះនិយាយទៅសម្បីតែខ្ញុំមើលក៏ឃើញក្មេងដែរចាពុកម៉ែបងប្អូនឡើងស្ទាវហ្មងណាសម្បីតែដើរជាមួយកូនបើខ្ញុំវិញខ្ញុំថាសង្សារបាត់ហើយនេះចាបងប្អូនព័ត៌មានកំសាន្តប្រចាំថ្ងៃគឺមានតែប៉ុណ្្នឹងទេចាសូមអរគុណសូមគោរពលា